Hello បងប្អូនទាំងអស់គ្នាចាំមើលនេះចាំមើលខ្ញុំឲ្យមើលពូនេះមួយចាំមើល គេនៅមកនេះ តើសួរខ្ញុំគេងដែរ នៅវាគេនៅ ខ្ញុំទេខ្ញុំភ្ញាក់ហើយហើយគាត់ហៅខ្ញុំហាត់ប្រាណ ហាត់ប្រាណវិញបងអត់ហាត់ប្រាណវិញបង ហ្នឹងក៏ហៅហាត់ប្រាណមួយគាត់ទេហើយអញ្ចឹងគាត់ផ្ញើនេះមើលឲ្យមើលហើយខ្ញុំអត់ដឹងថាមិនទេពេលគាត់ផ្ញើហ្នឹងខ្ញុំស្មានតែហៅខ្ញុំទៅហាត់ប្រាណដូចហាត់យើងហាត់រត់ហាត់អីចឹងណាមានអ្នកគាត់ចាក់គាត់ចង់មានន័យថាហាត់ប្រាណហ្នឹងហាត់លើក្រែចាំមើលដល់ពេលអញ្ចឹងខ្ញុំថាកើតអីហ្នឹងពូខ្ញុំថាកើតអីហ្នឹងដល់ពេលអញ្ចឹងគាត់ឆាតមកទៀត មានកើតអីអូនមានកើតអីគាត់តិចមកហាត់ប្រាណវាអត់ព្រមស្រកសោះចិត្តតែឡើងរហូតដល់អានមើលហ្នឹងឃើញរឿងអីស្អាតចាប់អារម្មណ៍រឿងអីមកហាត់ហាត់យូក្រាមែនហាត់យូក្រាមែនបានទាំងស្អាតគៀកសាយធំពើងចោះចិត្តក៏រីរីរី ណែគាត់ថាខ្ញុំធុងពើងអីចឹងណាក៏ចូលចិត្តអីហាត់ប្រាណមួយអីចឹងតែខ្ញុំចង់និយាយថាខ្ញុំអត់យល់ន័យពីគាត់និយាយខ្ញុំអត់ដឹងស្មានទេហាត់ប្រាណហ្នឹងវាហាត់នៅលើក្រែដល់ពេលចឹងខ្ញុំតែផ្ញើអីតែខ្ញុំច្រឡំខ្ញុំថាអឺផ្លើអីវិញចឹងហើយខ្ញុំថាផ្ញើអីចេះទេហើយដល់ពេលចឹងគាត់ឆាតមកទៀត ឡានទៅហាត់ប្រាណអត់ជិះឡានហាត់ប្រាណហាត់ប្រាណមួយបងរឿងអីចឹងហាត់ប្រាណអីមករឿងរឿងអីមកឃើញបោះបងឈាមរបស់បងគៀកសាយទូពើងចកែក្រមពេញចិត្តមកភាសាអីមកហ្នឹងហើយបានហាត់ប្រាណជាមួយបងអាលេងស្កែបងប្រកបស្រីរីរីបង គាត់ថាហាត់ប្រាណអីណែណែមួយគាត់អីណែខ្ញុំនៅតែអត់យល់ថាហាត់ប្រាណហ្នឹងហាត់ប្រាណអីគេហាត់ប្រាណយើងហាត់រត់ហាត់យូហ្គាហាត់រត់ឬមកក៏ហាត់ដោយម៉ាស៊ីនអីអីចឹងអត់តែហាត់មួយគាត់នៅអឺតែរត់តាមផ្លូវតាមអីចឹងខ្ញុំគិតអញ្ចឹងខ្ញុំអត់នឹកថាខ្ញុំអត់ស្មានថាហៅតែហាត់ហ្នឹងហាត់របៀបណាដល់ចាំមើលទៀតមិនមិនរកប្រពន្ធឲ្យដូចខ្ញុំតែគាត់ថាខ្ញុំនឹងស្អាតធុងពើតាគៀបានអីចឹងណាហើយខ្ញុំតែអញ្ចាមិនក៏មិនរកប្រពន្ធឲ្យបានដូចខ្ញុំតែដល់ពេលអញ្ចឹងគាត់ឆាតមកទៀត រឿងណាអត់ដឹងរឿងណាបងស្គាល់ឯងចង់ស្គាល់ឯងច្បាស់បងនិយាយចឹងមាននិស័យមិនឯងមកចង់ខ្លួនឯងហាត់ប្រាណជាមួយហ្នឹង ណែគាត់ថាមាននិស័យរបស់ខ្ញុំចឹងហើយខ្ញុំទៅហាត់ប្រាណជាមួយនៅតែផៅពេលហ្នឹងស្គាល់ខ្ញុំធ្វើអីខ្ញុំក៏ថាស្គាល់ខ្ញុំធ្វើអីដល់ពេលចឹងហាត់ទៅខ្ញុំមានរបស់ដែរហាត់ហើយខ្ញុំចង់មានន័យថាខ្ញុំនឹងអឺខ្ញុំនឹងមានអារបស់ដែលខ្ញុំហាត់ប្រាណណាដូចជាម៉ាស៊ីនខ្ញុំដូចជាអីខ្ញុំធ្លាប់អឺអេស្តូរីរបស់ហាត់ប្រាណខ្ញុំមានហើយប៉ុន្តែអ្វីដែលខ្ញុំដឹងថាដែលហៅខ្ញុំទៅហាត់លើក្រែហ្នឹងដោយសារតែគាត់ផ្ញើវីដេអូមួយអញ្ចឹងមកខ្ញុំនឹកឃើញថាអូគេហាត់ប្រាណនេះគេហាត់អញ្ចឹងហ៎អញ្ចឹងខ្ញុំអាពេលគាត់ហៅខ្ញុំទៅហាត់ប្រាណនេះខ្ញុំស្មានតែហាត់តែរត់ហាត់តែអីទេឥឡូវចាំស្ដាប់ទៀត ហាត់ប្រាណមួយបងម្ដងចង់ហាត់ជាមួយឯងហើយមានរបស់ឲ្យហាត់ តែក៏វល់គាត់ថាហាត់ហាត់ហើយខ្ញុំនៅឆ្ងល់ទេហាត់មិន ហាត់ជាមួយបងទៅនេះមកសួរម៉ែឯងរៀងពីក្រោយអែមមក គាត់ថាតែហាត់ជាមួយគាត់ដឹងតែមិនស្រួល 36ក្បាច់ហាត់ប្រាណរឿង ហាត់ប្រាណ36ក្បាច់ ចូលចិត្ត ដល់ពេលនេះខ្ញុំថាហាត់មិនវិញនៅតែឆ្ងល់ដដែលដល់ពេលគាត់ផ្ញើវីដេអូនេះមកម៉ែ ដល់ប៉ុណ្ណឹងឯក្បាច់អីមើលមើលរឿងណែទីមើលមានរឿងអឺស៊ីអារម្មណ៍មើលទីមើលរឿងអីនោះស្អាតអប៉ុសនោះស្អាតនេះអត់ឲ្យមើលឯងមន់ប្រែនេះមិនហើយ ខ្ញុំអត់យល់អើយលោកអើយលោកកាលណា កាលណាក្លាប់ឡានងាប់ទៅហើយមើលមុខដូចគីងគក់អាគីងគក់ម៉ែវាអីទេមើលមុខឯដូចហ៊ីងដូចគីងគក់មុខដូចគ្រុតអាគ្រុតមើលមើលមុខឯដូចឈួតចឹងហើយអញសន្តិភាពអីប៉ូលីសទាហានអីស្រឡាញ់សន្តិភាពខ្ញុំស្រឡាញ់សន្តិភាពនឹងគុណអីគេអរគុណសន្តិភាពខ្ញុំស្រឡាញ់បងប្អូនទាំងអស់គ្នាស្រឡាញ់ម៉ែវាអីទេយោអែយ៉ាងណាមនុស្សតែហ៊ានម៉ានខ្ពស់ពេកវាឈួតវាអស់ចឹងអឺដល់ពេលចឹងទៅអត់ដឹងត្រូវធ្វើម៉េចទេ។